ចាសសូមអរគុណឥឡូវនេះដល់ពេលដែលយើងត្រូវជួបស្វាគមន៍វត្តមានភ្ញៀវកិត្តិយសទាំងពីររូបហើយចង់ដឹងថាគាត់គឺជាអ្នកណាអញ្ជើញមកពីណាក៏សូមអញ្ជើញប្រិយមិត្តទូរទស្សនិកជនទាំងអស់ចាសធ្វើការស្វាគមន៍ជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដោយតតៃចាសជំរាបសួរបាទជំរាបសួរបងប្រុសបងស្រីបាទសូមស្គាល់ឈ្មោះផងបងប្រុសបងបាទបាទខ្ញុំឈ្មោះហុកសឿនបាទអុកសឿនហុកសឿនហុកហុកសឿនណាបងណាបាទបងហុកសឿនអញ្ជើញមកពីខាងណាដែររួចប្រកបមុខរបរអីពីបុគ្គលិកក្រុមហ៊ុនបរិយភ្នំពេញថ្មីមកអូបរិយភ្នំពេញថ្មីបាទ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 ស្គាល់បងស្គាល់អញ្ចឹងបងបំរើការងារផ្នែកអីដែរហើយបុគ្គលិកក្រុមហ៊ុនអូផ្នែករដ្ឋបាលបងហ៎អត់ទេផ្នែកមើលការខុសត្រូវសាងសង់ឯធំអូមេការធំមេការធំបាទល្អណាស់ថ្ងៃនេះជួបមេការចាំចប់វគ្គយើងសួរនាំបន្តិចតាក់ទងទៅនឹងការឆ្នៃជួសជុលត្រួតពិនិត្យគ្រឿងសំណង់និងការថាធម្មតាយើងសាងសង់យើងត្រូវជួបមេជាងហើយយើងដឹងណាបាទបាទចាមានគំនិតប្រមាណអ្នកបងក្រោមការខុសត្រូវរបស់បងចឹងណាបង4 10 20នាក់ទៅ30នាក់យើងតាមចាចែកទេយើងចែកចែកតាមចែកទេនីមួយនីមួយតែបងត្រូវមើលរួមបាទចាទៅបងអ្នកស្រុកណាបងអធិស្ឋានបងខ្ញុំស្រុកកំណើតខ្ញុំនៅស្រុកពីរៀងខេត្តព្រៃវែងព្រៃវែងចាទីនៅបច្ចុប្បន្ននៅសីកាគេបងចាបច្ចុប្បន្ននៅភ្នំពេញនេះទេស្រួលហើយបងណាឥឡូវនេះបងណាចង់ទៅពីរៀងមិនដូចពីមុនទេបាទយើងមានស្ពានព្រៃត្មាក់យើងឆ្លងបានកាលអត់ស្ពានព្រៃត្មាក់បាទអ្នកពីរៀងប្របាក់បាទចង់ឆ្លងមានឆ្លងទលេណាបងណាបាទបាទឥឡូវស្រួលបងមានជំរើសច្រើនណាស់បងចង់ទៅតាមអ្នកលឿងឆ្លងស្ពានអ្នកលឿងក៏បានណាបងណាជីដល់វងមូលកាត់តាមក្រុងព្រៃវែងចាំមកស្វាយអន្តរមកដល់ពីរៀងក៏បានបងចង់ជីកំសាន្តណាបងណាបើចង់ជីចិត្តឆ្លងស្ពានវេជ្ជមគ្គវជីមកផ្លិតផុត 7NG ដល់ពីរៀងបាទបើចង់ជីផ្លូវច្បាស់បើចង់ជីលឿនមែនតើអេលីសាជួលបុតព្រោះចាហេលីសាគាត់ណាហោះស្ទីលឿនយើងនឹងទៀតចាបើតាមម្ដង2000ណាអត់ភ័យរឿងគ្រោះណាក់ចរាចរណ៍ទៀតវមកមែនតាចាអឺលោកគ្រូលោកគ្រូមែនទេមែននេះមេការមេជាងធំអូមកស្មានធ្វើលោកគ្រូធ្វើការអីអឺនៅបរិយភ្នំពេញថ្មីចាចាំបុគ្គលក្រុមហ៊ុនគាត់អឺមិត្តភ័ក្ដិលោកគ្រូនៅសាលាបាក់ទូកអូបាទចាមិត្តភ័ក្ដិលោកគ្រូខ្ញុំស្មានគាត់ធ្វើគ្រូដែរចេះអត់ទេមែនឲ្យតែលោកគ្រូមានមិត្តភ័ក្ដិតែគ្រូណាជួនកាលលោកគ្រូក៏មានមិត្តភ័ក្ដិអ្នកភ្លេងអត់ទេស្ដាប់ពាក្យអត់បានគេមែនថាកំណត់ថាឲ្យតែមិត្តភ័ក្ដិគ្រូទេខ្ញុំស្មានតែ I think អូមិន I'm not sure sorrySavez bien? Pardon, monsieur. Vous parlez en français? C'est la conversation. Attention à toi, c'est pas le français avec moi. Attention, il y en a un coin de nid, mais il y en a un sion. Attention à son ton, ça va être bien, ma cagnon. Ah, t'es, nhôm nhé, cả nhôm nơi tui tui, pa nhôm trở thành chân. Ồ, mẹn thao ấy ấy. Mẹn nế, nhôm trang dễ tam pa nhôm, cả nhôm nơi tui chó. Nhôm nơi tui ơi...ប៉ាញោមឲ្យខ្ញុំទៅរៀននៅសាលាអាយ៉ាងហ្វ្រង់សេតែអញ្ចឹងទៅប៉ាខ្ញុំក៏ចេះប្រាំងអញ្ចឹងពេលនេះគាត់ចូលចិត្តនិយាយប្រាំងមកខ្ញុំហើយអញ្ចឹងឲ្យខ្ញុំវាលពឹសញុតពឹសខ្ញុំលេងខ្ញុំលេងអាម៉ុងតលីនគាត់ហ្នឹងណាហើយគាត់ខាច់ខូចបាក់ស្រេគាត់ថាអត់ត្រង់ចោះតោះអត់ត្រង់ចង់អត់ត្រង់ចង់អត់ត្រង់ចង់យ៉ាងមកកញ្ញោដល់មកកញ្ញោមើលមុខឪវិញចុះបើខ្ញុំនិយាយមើលប្អឯងប្រាប់ប្អឯងមិនឲ្យមើលមុខប្អឯងមើលមុខអដេតទៅទៅមើលមើលពូមកមើលមុខនិយាយពូដេតអីមើលគាត់អរគុណបាទឥឡូវយើងដឹងហើយថាបងប្រុសឈ្មោះហុកសឿនឬចុះបងស្រីវិញបាទសូមស្គាល់ឈ្មោះផងចានាងខ្ញុំឃីវរូយ៉ារូយ៉ាចាអូឈ្មោះពីរួនណាឈ្មោះពីរួនណារូយ៉ាពីណាអ្នកដាក់ឲ្យបងឈ្មោះនោះអ្នកម្ដាយអ្នកម្ដាយជាអ្នកដាក់ឲ្យចាបាទមានដំណើរដើមតោះអីពាក់ព័ន្ធនឹងឈ្មោះទាំងទេបងអត់មានដំណើរអីផង
កើតមកអ្នកម្ដាយពេញចិត្តឈ្មោះនឹងដាក់មកអញ្ចឹងណាព្រោះថានាងខ្ញុំមានប្អូនស្រីពៅមួយឈ្មោះសូរិយាណារីយ៉ានេះគេរយ៉ាអត់ទេតាមពិតរយ៉ានោះសង្ស័យចេះទេមិនទៅអើកាលឈ្មោះមែនតើមិនមែនម្ដាយដាក់អញ្ចឹងសង្ស័យជំនាន់កើតមកស្មៀនឃុំអត់ស្អីចេះអសចាគាត់ចង់ឲ្យដាក់រយ៉ាល់ទេអញ្ចឹងបែរអត់ចេះសេឡូបតបាត់អានឹងទៅរយ៉ារយ៉ាចេះថាចេះដឹងម៉េចសង្ស័យឃីវរយ៉ាល់ម្ដាយជាពាក់ព័ន្ធពាក់ព័ន្ធដល់ស្មៀនជាទូទៅស្មៀនគឺអ្នកចេះហើយសេបាទស្មៀនកាលចេញចិត្តមួនមកមិនគួរឲ្យចេះទាំងអស់ទេអ្នកចេះស្លាប់អស់យកទៅធ្វើថ្ងៃអស់ហ្នឹងបងបញ្ញវន្តស្លាប់អស់កាលហ្នឹងចាត្រូវអត់ទេមានអត់ទេមានមួយនិយាយតែប៉ិននិយាយចូលទូទាស់ទៅឲ្យសម័យខ្លួនលឺក៏បានដែរមិនមែនជារឿងផលទេគ្នាកើតមកស្រាប់ដល់79ចូលមកស្រាប់គេចោះជីតាមភូមិឈ្មោះអីខ្ញុំគេហៅអាខ្នឿនណៃឈ្មោះអីខ្ញុំឈ្មោះឲ្យវិញឈ្មោះជ័យអាចាឲ្យជ័យខ្នឿនកជើងណូសើអឺណូរហូតដល់សប្ងៃហ្នឹងហើយគាត់រាល់ថ្ងៃមិនមែនធ្វើការតូចគ្រាន់បើដែរនៅខាងអគិសនីខ្ញុំតាមមួយខ្នឿនរហូតប្រាតាមប៉ិតនឿនធម្មតាហ្នឹងដល់យើងភាសាខ្មែរអាខ្នឿនអាខ្នឿនអញ្ចឹងណាដល់គេចំជីកជើងណូសើអឺណូលោកជ័យខ្នឿនអញថាដាក់អញ្ចឹងក៏ល្អដែរគេជេរមិនក៏មិនត្រូវគេជេរមិនក៏នៅបងខ្នឿនអាខ្នឿននៅខ្នឿនរហូតផ្ដាំផ្ញើទៅជ័យខ្នឿនផងខាងអឺឌីសេលោកគ្រូកូនសិស្សស្គរខ្ញុំដែរកូនសិស្សភ្លេងដែរណាហ្នឹងហើយប៉ុន្តែឥឡូវគេឡើងធំហើយដាច់ភ្លើងម្ដងម្ដងអីតាក់តងតែគាត់សញ្ញោពឹបហ្នឹងហើយគាត់អត់ដឹងអីដែរទេព្រោះគាត់ខាងជុះជុលមែនខាងនេះគាត់ដាច់ដែរអូថ្ងៃមុនខ្ញុំផ្ទះខ្ញុំដាច់ភ្លើងឲ្យឯងមើលដាច់ភ្លើងឲ្យចុចទ្វារអត់បានទ្វារខ្ញុំប្រើភ្លើងចុចម៉ូទ័រអូដល់ឲ្យដាច់ភ្លើងដឹងថៃអត់ដាច់ភ្លើងម៉ូទ័រខាន់បានណាឪនៅចដាយុន8ជាន់ដាច់ពាក់កដាលផ្លូវអាហ្នឹងມັນលេឡាហ្មងចុះឲ្យឯងអត់ដែរមើលរឿង Mission Impossible ពេលគេដាច់ភ្លើងគេហែកទ្វារហែកទ្វារគេតោងកាប់សមុទ្រចុះមកអើអាដែរមើលរឿងហូលីវូដឃើញហើយគេវាយគ្នាលឿននឹងទៀតប៉ណ្ណាធ្វើអញ្ចឹងបានអីឲ្យឯងធ្វើបានអត់ទេជួយម៉ាននេះប៉ុន្តែមានចម្ងល់មួយចង់សួរទៅប៉ាឯងមិនកូនអ្នកសួរណាមហាជននេះសួរថាចេះខ្ញុំមានរឿងមួយឆ្ងល់ហើយគេថាបងឆ្ងល់អីបងព្រោះជាទូទៅនៅក្នុងកម្មវិធីរាត្រីពណ៌ស្វាយខ្ញុំនឹងគ្រូបាហ្នឹងមិនសូវឲ្យគេឆ្ងល់ទេច្រើនប្រាប់គេច្បាស់ច្បាស់ហាថាអត់ទេឆ្ងល់មួយបាទឆ្ងល់ឥឡូវប្រាប់មកចាំខ្ញុំទៅជំរាបសួរគាត់ឲ្យខ្ញុំតំណាងណាថាសួរគាត់ដូចឆោតថាការរបប3ឆ្នាំ8ខែ20ថ្ងៃហ្នឹងតើសក់គាត់ហ្នឹងក៏កាត់ឬក៏គាត់នៅទុកវែងអញ្ចឹងបានអូគាត់សួរហ្នឹងឆោតមែនមែនដូចឆោតទេឆោតហ្មងចាអាប៉ុនណាឲ្យយើងទុកអញ្ចឹងចាំគាត់សួរមែនដូចឆោតទេគាត់ឆោតហ្មងចាគ្នារត់តែបាធូបាយស៊ីមិនមានពេលណាមកឌីហ្សាញម៉ូឌីហ្សាញសក់ស្អីលោកឲ្យលោកអញ្ចឹងកាត់ហ្នឹងសួរអ្នកស្រីខៀវរយ៉ាល់ហ្នឹងអេអត់ទេរយ៉ាតាអត់ទេកាត់អត់ទេសួរមែនតើណាអត់ទេកូនមានស្អីកាត់ហ៎ហ៎សត្វឈូសគេមានអាស្អីជាងកាត់សក់ភូមិប្រចាំសហករអេហ្នឹងអរូបគេមកឈូសហើយតែឈូសមិនដែរស្អាតអីណាអីនេះតាមតាណាទៅក្ត្រៃអីកាត់យកមានស្អីហើយមានសល់រូបអាសាក់ខ្លៃនឹងខ្លះហ៎ជំនាន់អាពូនអាមានថតរូបទៀតឈូសលោបែកមកភ្លាមមានមកប៉ោះអីកូននេះនិយាយមកដូចឈួតជំនាន់អាពូនមានម៉ាស៊ីនថតអរេអត់ទេមានប៉ាយនិយាយអត់មានមិនចុះពួកមុនវាសម្លាប់នៅគុកទួលស្នែងមិនវាថតឋានៈពួកយើងមិនអាចមានអបរិយតាមខ្លួនមានទូរស័ព្ទ cell phone អីកែឡោះចៃដនអីចឹងណាកែឡោះពូមានករណីពិសេសអីចឹងទៅបានចូលទស្សនាវដីអីគេហ្នឹងណាសម័យនោះគេមានតែប្រព័ន្ធផ្សព្វផ្សាយរបស់គេបាទមានទស្សនាវដីបានចូលទួលស្នែងបើពូអត់បានចូលផងតែបានចូលទួលស្នែងក៏គ្មាននៅដល់ឥឡូវហ្នឹងណាអាមែនហ្នឹងអេបានបងប្រធានគុកទួលថ្លៃរងថ្ងៃគាត់នៅក្នុងហ្នឹងគាត់បាននៅធ្វើប្រធានគុករងថ្ងៃណាមានមនុស្ស2នាក់
បើសិនជាក្មួយមិនច្រឡំទេនឹងកុមារាម្នាក់ដែលគាត់នៅសល់រួចរួនពីរួចខ្លួនពីសេចក្តីស្លាប់ប៉ុន្តែបើមានពេលចាំមើលខ្ញុំនឹងរំលឹករឿងនឹងអរគុណឥឡូវសូមចម្រៀងមកបត់មកពូសំឡាញ់ម៉ោង3យប់មិញអានេះចំណងជើងមែនទែនស្អីទំនួញអក្សរាឬមិនទំនួញអក្សរាមិនដឹងពូសួរក្មួយចប់បាត់ហើយអត់ទេពូសួរគ្នាឯងបើដាក់មីក្រូយ៉ាងពូតែអ្នកឆ្លើយអត់បានដាក់មីក្រូទេមិនអ្នកឆ្លើយថាមិនខ្សាប់សួរគ្នាដោយលោកអាចារ្យអញ្ចឹងចាលោកអាចារ្យកំពុងឲ្យពោឲ្យពោដល់អញ្ចឹងគាត់ក្អកគាត់ងាកអញ្ចឹងងាកអីមីក្រូតិចតិចអ៊ីគាត់ធ្លាប់ខ្ញុំជូនពោឲ្យចៅអីណាស្រាប់គាត់ក្អកមីក្រូអក់ដាក់មីក្រូដែរលើឥឡូវខ្សាប់ដាក់មីក្រូដែរបាទចេះលោកអើយលោកអើយអញ្ចឹងបងប្រុសហុកសឿនតោះម៉ោង3យប់មិញសិនណាតោះឬក៏ទំនួញអក្សរាទៅពីហ្នឹងបងជឿបងសឿនសុំជួយបងក្រាត្រីចាយតលដៃអើយបណ្ដារាត្រីក្នុងនៃកង្វល់ត្រៀមបានយល់នៃកើតក្ដីអំពលចំបែកវាអាចែងថាស្នេហាអើយត្រូវព្រាត់ណាស់ពីតស្លុតស្ទើរផុតសង្ខារតាំងពីពេលនោះទ្រង់បងអត់តាចុកណែណរារលលំស្មោះស្ម័ងសាសងមេត្រីអរិលើផ្លិចបងផ្លិចអណាឡៃតើមកខោវៃបាត្រីអង្អន់រាត្រីសែនស្ងាត់ខំកាត់នៃចិនដាយរឿងតែទ្វេព្រោះស្នេហ៍តូចតនបងចង់ជួបមុនពេលស្នេហ៍យើងសូនរាយរាប់ប្រាប់
ស្បាំងសាសងមេត្រីត្រីសែនស្ងាត់ខំកាត់ណៃចិនដាយមិនតែទៅព្រោះស្នេហ៍តូចតន់បងចង់ជួបមុនពេលស្នេហ៍យើងសោតរ៉ៃរ៉ាំប្រាំបងលាហើយនេះបរោះណាស់បងប្រុសខ្ញុំបងហុកសឿនបាទអឺមិនមែនជាអ្នកចម្រៀងអាជីពអីទេប៉ុន្តែពេលឡើងច្រៀងឡើងធូលហុយមិនដឹងសួរសិនសួរសិនបាញ់មុនមកធ្វើការនៅបរិយភពថ្មីអើសុំទោសបងវិមានភ្នំពេញបងធ្វើកាយដែរបងអ្នកច្រៀងឬក៏មិនអត់ទេខ្ញុំមិនមែនអ្នកចម្រៀងទេខ្ញុំចូលចិត្តចម្រៀងតាំងពីតូចតូចចូលចិត្តបងណាចាអញ្ចឹងមកថាសួរសិនយើងកំតន់ថាអាកាត់ថាបងអីមិនចុះថាគាត់មានអតីតភាពជាអ្នកសិល្បៈចម្រៀងពីមុន10ឆ្នាំ20ឆ្នាំមុនក៏ថាបានអត់ទេគាត់ច្រៀងធូមែនស្ដាប់ទៅណាចាគាត់ច្រៀងធ្វើមិនដឹងព្រោះឲ្យលេងតុងធូហ្នឹងបានលេងតុងបាទសិនឲ្យលេងតុងតឹងគាត់តឹងមកចាអញ្ចឹងឲ្យធូស្រួលព្រោះមិនមែនអ្នកអាជីពយើងដាក់តាមតុងណាចាចុះបងភ័យហ៎បងភ័យហ៎ភ័យតិចតិចដែរបងលើកដំបូងបំផុតដែលចូលរួមនឹងក្នុងកម្មវិធីទូទស្សន៍បាទលើកទី1បងបាទចាចុះអ្នកស្រីរយ៉ាដែលចូលហ៎អ្នកស្រីរយ៉ាកញ្ញាឯអ្នកស្រីហ៎តាប់មកសួរខ្ញុំធ្លាប់ចូលតាំងពីក្មេងកញ្ញាឯអ្នកស្រីលើអូអ្នកស្រីហើយអ្នកស្រីហើយហ៎អូអញ្ចឹងហៅអ្នកនាងមានកូនទេអញ្ចឹងចាមានកូនអ៎ស្អាតចេះអូអត់មានកូនទេមានតាបងគេយូរម៉ាន17ឆ្នាំម៉ែអត់ខ្លាំងដូចខ្ញុំហ្នឹងអើកូនកំមុំគ្នាអញ្ចឹងអឺផុសស្អី17អាស្រីអូយកូនកំមុំចាដូចគ្នាហើយចាប់មានកូនប្រមាណអ្នកដែរសុំតោះចា2នាក់ស្រីទាំង2ឬក៏ប្រុសចាស្រីទាំង2ចាចុះកូនបើកូនបើអាយុ4ឆ្នាំបើម៉ែបើមែនបើលេងបើមែនតើបងមានតែ2អេតទៀតអត់មាន3ទៅមិនមានបើបោចមួយទៀតចាប្រហែលជាអត់ទេឬក៏ពេចអីចឹងទៅអត់ទេការពិតយើងសម្រាប់ខ្ញុំស្គាល់ច្បាស់ហើយស្គាល់ច្បាស់ហ្មងព្រោះអតីតជាពីមុនកូនចៅរបស់ខ្ញុំដែរកាល10ឆ្នាំមុនណាគាត់ធ្លាប់ច្រៀងអីមួយប៉ុន្តែគាត់ច្រៀងមួយខ្ញុំគាត់ច្រើនច្រៀងបទបរទេសទេគាត់មិនស្អីដែលច្រៀងខ្មាក់ស្មែគាត់ច្រៀងខ្មែរយើងអត់ស្អីចេះទេគាត់ច្រៀងសាប់មូស៊ីប៊ីស៊ីណូចាំបើមិនបានបង្ខាឲ្យបងវ៉ាពេបមាត់ណាមកបងខាពេបមាត់ធំយើងបងវ៉ាទេមិនចឹងសត្វអត់សតីតអ្នកសហការក្រុមការងារភ្លេងឯមួយគ្នាឥឡូវសួរពេបមាត់ហ្នឹងបានតែមិនពេបមាត់រឿងអីឥឡូវចាំមើលបងប្អូនបូនយើងអ្នកថតចាំយកឲ្យបានអារូបភាពរបស់ហ្នឹងមើលយ៉ាងម៉េចចាប់ឲ្យបានហើយ insert ចូលហ្មងបាទតែឥឡូវគាត់ចេះឆ្លៀតនិយាយពេលនេះទៅគាត់ថាបែកគ្នាយូរហើយជាង10ឆ្នាំអត់ទាន់បានជួបថ្ងៃមុនជួបតាមទូតាម Facebook ក៏អាយ៉ាគេថាប៉ាខ្ញុំចង់ចូលកម្មវិធីប៉ាឯងថាកម្មវិធីឯងគេឯងចូលចិត្តបត់លូតអីណាសិត stand by me សិតអីអាកន្លែងអញសិតបត់រស់សេរីធាហ្នឹងគេថា
អត់អីខ្ញុំសាខ្ញុំលើចាស់ហើយហ្នឹងកាលខ្ញុំក្មេងអូស្រួលហើយលើលើលើដឹងខ្លួនចាស់ហើយតាពូរំលឹកបន្តិចដឹងថាមានយប់នេះបូនណាស់ហ្មងបាទបូននេះចម្រៀងបតទេមកបតទៀតហ្មង stand by me ហ្មងឆ្លៀកអញ្ចឹងក៏ stand by me បានតែគ្មានអ្វីទេបាទយើង stand by me នឹងមានយើងប្រឡាក់លោកសាវរីយើងតែវាមានរឿងតិចទៀតប៉ុន្តែយើងនិយាយប៉ុណ្ណឹងសិនបានហើយឥឡូវតែយ៉ាចង់ចង់និយាយអីនិយាយមកអត់និយាយអៀនណាតែរៀននិយាយតិចមកចាស់ចង់និយាយតែហួសចិត្តបន្តិចហួសចិត្តត្រង់ថានាងខ្ញុំពី10ឆ្នាំមុនជាអ្នកសិល្បៈប៉ុន្តែផ្នែកខាងបរទេសចាចាដល់ពេលនិយាយហើយបងខាទៅពេលមាត់ចង់ដឹងថាពេលរឿងអីហ្នឹងឃើញបងគាត់ឃើញនៅខ្ញុំដែរបងស្រីគាត់ឃើញនៅខ្ញុំដែរមិនខ្ញុំនិយាយបលើសពេលរឿងអីឥឡូវនិយាយមកយើងខ្ញុំមើលទូរស័ព្ទមើលកាមេរ៉ាទូរស័ព្ទខ្ញុំនេះអត់ពេលទេវាមិនដែរគឺឃើញពេលតាមពិតគាត់មានបត់មួយដែលគាត់ឲ្យតែឃើញនាងខ្ញុំនៅកន្លែងណាអាហ្វែកន្លែងណាក៏ដោយគឺគាត់តែងតែច្រៀងបចោចហ្នឹងអញ្ចឹងមែនមានបត់ ECBC អាហ្នឹងមិនបត់ហ្នឹងមិនអាហ្នឹងបត់បត់ភាសាអង់គ្លេសហ្នឹងចាសួរបត់គាត់បកកែខាងហ្នឹងគាត់បកកែខាងចាឥឡូវឈប់ឈប់សិនឈប់សិនបានពីរបត់ហើយបានពីរបត់ហើយស្គាល់ហើយបាទឥឡូវចេះវគ្គក្រោយនាងខ្ញុំនឹងឆ្លិចចិចសួរអំពីរឿងតាក់ទងទៅនឹងអ្នកនាងរយ៉ាហើយនឹងបងបងសខាតាក់ទងនឹងចម្រៀងអេស៊ីស៊ីមីស៊ីមិញហ្នឹងហើយនឹង Stand by me ឥឡូវសូមឲ្យអ្នកនាងរយ៉ារយ៉ាហ្នឹងគាត់ឡើងច្រៀងមួយបាត់នៅវគ្គទី1នេះសិនបងនៅស្នៃអូនដោយថ្ងៃមុនទេបងបងបងនៅស្នៃអូនដោយថ្ងៃមុនទេបងសូមជួយនាងចា No, no, no.